រាបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយបាទជាមួយនឹងរឿងថ្មីទៀតហើយបាទគឺរឿងភាគចិនបាទគឺរឿងរនាំងស្នេហ៍ក្នុងភ្លើងសង្គ្រាមបាទរឿងនេះតែចេញដែរទេគឺចេញបានមកភាគអីចឹងសម្រាប់បងប្អូនដែលចង់ទស្សនារឿងនេះអាចទស្សនាបានដោយអត់គិតថ្លៃបាទជាមួយនឹង website ចៃកុន premier.com។ OK បងប្អូនអាចធ្វើការ research បាទតាមរយៈទូរស័ព្ទដៃក៏បាននៅលើ computer ក៏បានបាទអាចគ្រាន់តែធ្វើការវាយពាក្យនេះមកនេះ ចៃកន premier.com ឬក៏ www.chaikonpremier.com បាទហើយមកវានឹងចេញនៅ website បែបនេះហើយហើយសម្រាប់បងប្អូនដែលមិនចង់វាយបាទអាចធ្វើការចូល link ផ្ទាល់ក៏បានដែរដែលខ្ញុំដាក់ link នៅក្នុង comment ណាពេលដែលអ្នកនរគ្នាចុចលើ link បាទវានឹងចេញទម្រង់បែបនេះOK អ្នកនរគ្នាអាច scroll មើលរឿងដែលអ្នកនរគ្នាចង់មើលបានបាទមានច្រើនមែនទែនហើយមានទាំងរឿងចាស់រឿងថ្មីហើយរឿងខ្លះបានចប់ហើយហើយសម្រាប់រឿងមួយនេះបាទរឿងស្ដេចស្ដេច sorry ស្ដេចនាគសង្គ្រោះឋានទាំង3នេះហើយរឿងនេះគឺល្អមើលខ្លាំងសម្រាប់បងប្អូនដែលតាមដានរឿងហ្នឹងបាទឥឡូវហ្នឹងគឺខាង YouTube គេ remove បាទវីដេអូចេញទេតែបងប្អូនទាំងអស់គ្នាអាចមើលរឿងនេះបានដោយ free ដដែលដោយគ្រាន់តែចូលមកកាន់ website នេះមកអញ្ចឹងបងប្អូនអរគ្នាអាចមើលរឿងនេះបានហើយ OK ហើយការមើលគឺអត់បាក់ទេបាទសម្រាប់បងប្អូនថ្មីថ្មីបាទគ្រាន់តែធ្វើការចុចលើវីដេអូណាដែលចង់មើលចុចមកបាទគឺជាវាចេញបែបនេះOK ហ្នឹងឯងមិញឲ្យសារវាលោពាណិជ្ជកម្មយើងក៏ចុចលើរូបភាពរឿងមួយណាដែលអ្នកនរគ្នាចង់មើលហ្នឹងហើយតមកចុចឡើង play មក OK វានឹងដែរ OK ឥឡូវខ្ញុំសុំទៅបាទទំព័រដើមវិញ ចឹងមានពាណិជ្ជកម្មលោតមកអ្នកនរអាចធ្វើការ click ម្នាក់ក៏មក click ក៏បានដែរហ្នឹងហើយដើម្បីឲ្យ admin មានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀត OK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នាចេះមើលហើយចុងក្រោយកុំភ្លេចជួយចុច subscribe បាទឬឲ្យដាក់សញ្ញាកណ្ដឹងម្នាក់មួយដល់នៅ channel មួយនេះផងដែរបាទអរគុណច្រើនបាទ bye bye។